ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើឆាជូរអែមឆ្អឹងជំនីជ្រូកដែលមានរសជាតិឈ្ងុយឆ្ងាញ់និងងាយស្រួលក្នុងការចម្អិនដូច្នេះសូមអញ្ជើញបងប្អូនតាមដានអំពីវិធីធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាជាដំបូងយើងត្រូវដឹងអំពីគ្រឿងផ្សំរបស់មុខម្ហូបមួយមុខនេះជាមុនសិនចំពោះគ្រឿងផ្សំរួមមានឆ្អឹងជំនីជ្រូកទម្ងន់500ក្រាមបន្លែសំខាន់ៗដូចជាប៉េងប៉ោះការ៉ុតម្ទេសហាវ៉ៃខ្ទឹមបារាំងម្នាស់ម្ទេសស្លឹកខ្ទឹមនិងខ្ទឹមសគ្រឿងទេសចាំបាច់ជាច្រើនមុខដោយដែលបងប្អូនបានឃើញនៅក្នុងវីដេអូនេះផងដែរដំបូងបង្អស់យើងត្រូវហាន់ប៉េងប៉ោះឲ្យចេញជា4ជ្រុងប៉ុនមេដៃស្មើគ្នាចំពោះការ៉ុតត្រូវកាត់វាជាកង់ៗនិងហាន់វាជាដុំតូចបែបនេះផងដែរចំណែកម្ទេសហាវ៉ៃត្រូវពុះវាជា2រួចឆ្កឹះយកគ្រាប់វាចេញឲ្យបានស្អាតហើយក៏ត្រូវហាន់វាជា4ជ្រុងតូចៗអញ្ចឹងដែរបន្ទាប់មកទៀតហាន់ខ្ទឹមបារាំងជាចំណិតនិងកាត់វាជាកង់តូចៗផងដែររីឯម្ទេសក្រហមវែងនេះត្រូវជាយកគ្រាប់ចេញរួចហាន់វាតូចល្មមម្ទេសហឹរក៏ដូចគ្នាស្លឹកខ្ទឹមហាន់វាបែបនេះទុកប្រើរោយនៅពេលម្ហូបរបស់ជើងឆ្អិនសម្រាប់ម្នាស់ចិតសម្បកនិងភ្នែករបស់វាចេញឲ្យអស់រួចហាន់វាជាចំណិតតូចល្មមបែបនេះដំខ្ទឹមស5ទៅ6កំពឹសនិងចិញ្ច្រាំឲ្យបានម៉ត់ទុកមួយលើសិនចំណែកឯឆ្អឹងជំនីជ្រូកវិញត្រូវជាវាតាមបណ្ដោយឆ្អឹងឲ្យដាច់ពីគ្នារួចហើយកាប់វាជាដុំធំល្មមគ្រឿងផ្សំក៏ដូចជាគ្រឿងទេសរបស់ជើងទាំងអស់បានរៀបចំរួចរាល់អស់ហើយមុននឹងចូលដល់វិធីចម្អិនយើងត្រូវប្រឡាក់ឆ្អឹងជំនីជ្រូករបស់ជើងជាមួយនឹងគ្រឿងជាមុនសិនដោយដាក់ម្សៅស៊ុប1ចុងស្លាបព្រាបាយស្ករស1ចុងស្លាបព្រាបាយប្រេងខ្យងជាងកន្លះស្លាបព្រាបាយម្សៅបំពងស្រួយប្រហែល3ស្លាបព្រាបាយទៅតាមចំនួនសាច់ជាក់ស្ដែងរួចហើយច្របល់វាឲ្យចូលគ្រឿងគ្នាសព្វរងចាំឲ្យប្រេងសណ្ដែកបានក្តៅទើបអាចដាក់បំពងឆ្អឹងជំនីជ្រូករបស់យើងប្រែឲ្យបានសព្វឆ្អិននឹងស្រួយល្អបងប្អូនអាចស្រង់វាចេញទុកឲ្យស្រក់ខ្លាញ់មួយឡែកជាបន្ទាប់យើងត្រូវបំពងខ្ទឹមសឲ្យឡើងពណ៌ក្រហមនិងឈ្ងុយយើងអាចដាក់បន្លែទាំង5មុខចូលរួមគ្នាក្នុងពេលតែមួយតែម្ដងតែបើបងប្អូនដាក់បន្លែផ្សេងដែលប្រើរយៈពេលយូរទើបឆ្អិនបងប្អូនត្រូវដាក់វាមុនគេធ្វើបែបនេះវាអាចធ្វើឲ្យបន្លែរបស់ជើងឆ្អិនដំណើរគ្នាបានល្អរួចឆាវាឲ្យបានរាងឆ្អិនបន្តិចយើងត្រូវដាក់គ្រឿងទេសចូលដូចជាម្សៅស៊ុប1ចុងស្លាបព្រាបាយប៊ីចេង1ចុងស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយអំបិល1ចុងស្លាបព្រាបាយប្រេងខ្យង7ស្លាបព្រាបាយទឹកត្រីបន្តិចនិងទឹកប៉េងប៉ោះ3ស្លាបព្រាបាយរួចឆាវាឲ្យបានសព្វគ្រឿងនិងបន្ថែមម្ទេសក្រហមគល់ស្លឹកខ្ទឹមនិងទឹកអំពិលទុំចំនួន2ស្លាបព្រាបាយនិងជាចុងក្រោយដាក់ឆ្អឹងជំនីជ្រូកដែលបានបំពងរួចចូលឆាវាឲ្យចូលជាតិគ្នាបានល្អជាការស្រេចចំពោះរសជាតិបងប្អូនអាចបន្ថែមបន្ថយគ្រឿងទៅតាមចំណង់ចំណូលចិត្តអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ប្រសិនបើបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច like និង subscribe YouTube Channel នេះផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា